ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះយើងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល 1 ម៉ោងសម្រាប់ថ្ងៃច័ន្ទទី 6 ខែកុម្ភៈឆ្នាំ 2017ដែលផ្សាយចេញពីវិទ្យុ ដែលកំពុងតែតាមដានស្ដាប់តាមរយៈគេហទំព័ររបស់យើងខ្ញុំគឺ www.voafm.com ក្រុមជនពិការនឹងចាប់ផ្ដើមប្រគំតន្ត្រីនៅវត្តភ្នំជាលើកដំបូងតាមការកំណត់របស់លោកហ៊ុនសែននាយនាំពាក្យប្រជាជនថាក៏ត្រូវបាត់ទៅវៀតណាមយូរហើយលោកដូចតែលោកចោលកិច្ចចរចាសន្តិភាពជាមួយក្រុមអ៊ូទៀមមនុស្សរាប់ពាន់នាក់នៅរ៉ុបប្រមូលផ្ដុំគ្នាតវ៉ាប្រឆាំងលោកដូណាល់ត្រាំ ព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានជាតិ ចាប់ប្រិមិត្តស្ដាប់ជាទីមេត្រីព័ត៌មានជាតិជាដំបូងនេះគឺអ្នកនាំពាក្យគណៈបកប្រជាជនថាក៏ត្រូវបាត់ទៅវៀតណាមយូរហើយអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានបានអះអាងថាក៏ត្រូវត្រូវបានបារាំងប្រកាសឲ្យស្ដេចបើកដែរនៃប្រទេសណាមនៅឆ្នាំ1969ដូច្នេះមានន័យថារាជរដ្ឋាភិបាលកម្ពុជាបច្ចុប្បន្នបានកាត់ក៏ត្រូវទៅឲ្យប្រទេសវៀតណាមដោយការចោទរបស់សាធារណមតិក៏ដូចជាគណៈបកប្រឆាំងនោះឡើយលំអិតព័ត
ដែលមានចម្ងាយតែ15គីឡូម៉ែត្រប៉ុណ្ណោះពីឆ្នេរសមុទ្រខេត្តកំពតនិងមានចម្ងាយ45គីឡូម៉ែត្រពីឆ្នេរខេត្តហានទៀងប្រទេសវៀតណាម លោកថាសន្ធិទ្ធិនៅក្រោមនឹមត្រួតត្រារបស់អាណានិគមបារាំងនៅឆ្នាំ1935បារាំងបានសម្រេចផ្ទេរការគ្រប់គ្រងកោះត្រល់ពីកម្ពុជាទៅឲ្យសន្ធិទ្ធិក្រោមការគ្រប់គ្រងរបស់អាញាធរកូសាំងស៊ីនដោយអត្តនោម័តរបស់អគ្គទេសាភិបាលបារាំងម្នាក់ឈ្មោះព្រីមីយេដោយគ្មានការតវ៉ា លោកសុកអេសានត្រូវបានគេហទំព័រដាក់បំពើដកស្រង់សម្ដីនៅថ្ងៃនេះថានៅឆ្នាំ1949ពោលគឺ10ឆ្នាំក្រោយមកបារាំងបានសម្រេចប្រគល់ទឹកដីកូសាំងស៊ីនមកឲ្យស្ដេចប៉ាដៃនៃប្រទេសវៀតណាមក្នុងនោះក៏រួមមានកោះត្រល់ផងដែរលោកថាពេលនោះគ្មានការតវ៉ាពីរដ្ឋាភិបាលខ្មែរទេលោកបន្ថែមទៀតថានៅពេលដែលសម្ដេចនរោត្តមសីហនុ ទាមទារឯករាជ្យពីបារាំងក៏មិនមានការទាមទារកោះត្រល់ដែររហូតមកដល់សម័យខ្មែរក្រហមគ្រប់គ្រងខ្មែរក្រហមក៏ចង់វាយដណ្ដើមកោះត្រល់ពីវៀតណាមវិញដែរតែមិនអាចទៅរួចនៅទីបំផុតមហិច្ឆតារបស់ខ្មែរក្រហមចង់បានកោះត្រល់ត្រូវបានបរាជ័យគួរក៏សម្គាល់ថាបញ្ហាកោះត្រល់កំពុងតែបង្កភាពចម្រូងចម្រាសនៅក្នុងសង្គមខ្មែរបច្ចុប្បន្ន មានសាធារណមតិមួយចំនួនក៏ដូចជាគណៈបកប្រឆាំងធ្លាប់បានចោទប្រកាន់ថារដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយលោកហ៊ុនសែនសព្វថ្ងៃបានកាត់កោះត្រល់ទៅឲ្យវៀតណាមខណៈមតិមួយចំនួនទៀតអះអាងថាកោះត្រល់នៅតែជារបស់ខ្មែរហើយទាមទាររដ្ឋាភិបាលតវ៉ាយកកោះត្រល់ពីវៀតណាមវិញ លោកសៀងពីងសែប្រធានគណៈកម្មការព្រំដែនកម្ពុជាដែលមានមូលដ្ឋានក្នុងប្រទេសបារាំងធ្លាប់បានអះអាងថាបញ្ហាកោះត្រល់នៅតែជាបញ្ហាមិនអាចដោះស្រាយចប់សព្វគ្រប់នោះទេសូម្បីតែអតីតប្រមហាក្សត្ររបស់នរោត្តមសុរាម្រិតនិងលោកទេសាភិបាលបារាំងព្រីមីញេក៏មិនដែរចេញសេចក្តីសម្រេចណាមួយកាត់កោះត្រល់ជាកម្មសិទ្ធិរបស់វៀតណាមដែរលោកសៀងពីងសែបានចោទប្រកាន់មកលើលោកហ៊ុនសែនថាមិនចេះស្រឡាញ់ជាតិនិងទឹកដីរបស់ខ្លួន ហើយលោកបានអំពាវនាវឲ្យកូនខ្មែរគ្រប់រូបបន្តការទាមទារយកទឹកដីរបស់ខ្លួនមកវិញយ៉ាងណាក្តីតើតោងទៅនឹងការចោទប្រកាន់នេះលោកសុកអេសានបានឆ្លើយតបថាក្នុងនាមជាជនជាតិខ្មែរមួយរូបយើងពិតជាមានការសោកស្ដាយនឹងការបាត់បង់កោះត្រល់តែធ្វើដូចម្តេចបាននេះវាជាផលវិបាកនៃប្រវត្តិសាស្ត្រ
Dương trâm ban đã sọc sài tay bằng nọ. Lúc sẵn gọt ngôn thán nhẹ đại sài cho bọc cánh một lưu rõ thập bị ba Campuchia sọc thường ngay thả ban thuốc bắt bông có trốn. Cứ kron tay chỉ ca khô sân năng là dù bái thuốc ai khmai bạch bạc. Hãy cánh tại miên ca chư chấp thèm tiền. Cú bình chạy thá có trốn miên tây đây sở rộp tùm hôm 560 km. Miền trầm ngái tại 15 km phía chân này sầm một khách cầm phốt này Campuchia. Nâng miền trầm ngái xe 15 km phía chân này sầm một khách Hàn tiếng bảo tế Việt Nam. Và tạm ra bài ca mũi bàn chọc xe ở đằng thang sắp thay ngay cọc trọng. Miền chân chít Việt Nam rùn nơi chất đọc mở nẹ. Nâng miền phần lời khăn nọc phạt khóa nhà kia rõ tạp bá sẽ là riêng một tỷ phết sở thà kia phù mở cử. À kia lụa tùm ninh nâng xa tùm nợp พร้อมจากมีนอากาศยานทานขนาดอันตรายจิตมวยกันไล่นั่งกำปองภายอันตรายจิตใบกันไล่ในจีมาชูใบยางสำคัญขนงกาปงเรื่องวิสัยพันธุกรรมนั่งเตสจอปัจจุบันรัฐบาลกรองฮานอยกำปองใต้ผลเลื่อนอภิวัตก่อตรอนนี้อย่างปิ้งตุ่มหึง หลายหลายคนแซงบานหลังท้ากลุ่นอยู่ใบกัมพูชีมันตัวชวนเพียงครวญเจนเตเต้ตายตัวเตสจอจัน ทลายขนมปังที่ตัวเตียนอาหารสามกิจจมูกสมาคมขมายเจนเนอร์มาชมาโดตั้งปีปอกอบปิ้งเนื้อทั้งไอตีบุญขายกับแพะชนะปีปอนดับปีโลกนิยมมันเตรียมหุ่นแซนบางปีเนื้อดอสมาคมกัมพูชีเจนถึงอ๋อรวมขณียอจะตกหลักโครงการแต่ตีมพิงเตชอเจนมอกการประเทศกัมพูชีการแต่จันทร์หลังขณะได้ชนเจนคลายจีเนตเตชอดมีสักดานุปนเลือกปีพบโลกลูกคนแซนบางทลายท่าปีมนกัมพูชีรวมแตงประเทศอตเตียบานตัวชนพิคลุนเจนขณะประเทศเจนมีการเชียนเปลี่ยนปีประเทศอตเตยปันตายไปนี้ หน่วยการตัวจนเพียงครุ่นเจนมอจิการตัวเตชอเจนเวงลูกคนแซนทาลูกบานสนาเตอร์เพียกิเจนทาลูกจองบานเนตเตชอเจนขนมวงโซนเชจโซนมวยเพียร้อยได้สมาประหารหลังมวยเชจบุญเลียนเนตเตชอเจนออยมาตุสนาในกัมพูชีลูกเมียนี้จีเนตเวเพียนอยู่บ้านในจีเนตคลอมเมอร์พนักอภิวัตสังคมมวยรุ่นในกัมพูชีเมอร์เข่งท้าขณะปะสังกูเจนไอหนึ่งรอลีบัสเซนจะขมิ้นวิธีนาการตบสกัดไปอัตโปขังกร้อยในระยะการจองกร้อยขณะได้ลูกคนแซนปนปองกายแปรชับสไลปีขณะปั่นอยู่บ้านได้ห้ามมันเอา
នេះនៅក្នុងនីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខិតសុធីនាពេលបន្តិចទៀតនេះ With you VAYO FM ខ្សែជូនទាំងព័ត៌មានទាំងសំឡេង ដែលឡាយយើងបន្តមកចាប់អារម្មណ៍តាក់ទងទៅនឹងការលើកឡើងរបស់លោកកឹមសុខាវិញម្ដងដែលលោកកឹមសុខាបានលើកឡើងថាអ្នកនយោបាយដែលគិតតែបង្កើតបញ្ហានិងបង្កការខ្វះខាតដល់ខ្លួនឯងប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកកឹមសុខាបានបង្ហាញពីការយកឃើញថាការធ្វើនយោបាយគឺដើម្បីស្វែងរកដំណោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាប៉ុន្តែបើអ្នកនយោបាយគិតតែពីបង្កើតបញ្ហាធ្វើអ្នកដទៃឈឺចាប់ហើយសំបីតែក្នុងចិត្តខ្លួនឯ
តាមរយៈទំព័រ Facebook ផ្លូវការរបស់លោកការពីម្សិលមិញលោកកឹមសុខាប្រទេសស្ដីទីគណៈបក្សសង្គ្រោះជាតិបានបង្ហាញពីការយល់ឃើញរបស់ខ្លួនថាធ្វើនយោបាយដើម្បីស្វែងរកដំណោះស្រាយបញ្ហាសង្គមបញ្ហាប្រទេសជាតិជាពិសេសដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋលោកបន្ថែមទៀតថាប៉ុន្តែបើអ្នកនយោបាយគិតតែបង្កបង្កើតបញ្ហាធ្វើឲ្យអ្នកដទៃជាពិសេសប្រជាពលរដ្ឋមានការឈឺចាប់ នឹងភ័យខ្លាចដោយសារតែចង់ឆ្លុះគ្នាគំនុំគំគួនសងសឹកគ្នានោះមិនមែនគ្រាន់តែមិនបានបង្កើតសេចក្តីសុខជូនអ្នកដទៃទេផ្ទុយទៅវិញសូម្បីតែក្នុងចិត្តខ្លួនឯងក៏ក្តៅក្រហល់ក្រហាយមិនមានសេចក្តីសុខពិតប្រាកដដែរដូច្នេះលោកបានអំពាវនាវឲ្យថ្នាក់ដឹកនាំរបស់លោកធ្វើកិច្ចការទាំងឡាយណាក្នុងគោលដៅរបស់គណៈបកដើម្បីឈានទៅរកដោះស្រាយបញ្ហាដល់ប្រទេសជាតិនិងប្រជាជន គួរក៏សម្គាល់ថាការលើកឡើងរបស់លោកកឹមសុខាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិនេះកើតឡើងបន្ទាប់ពីរូបលោកផ្ទាល់ត្រូវបានសមាជិកសភារបស់គណៈបក្សប្រជាជនកម្ពុជាបោះឆ្នោតទម្លាក់ពីតំណែងប្រធានក្រុមមតិភាគតិចក្នុងរដ្ឋសភាតាមរយៈការធ្វើវិសោធនកម្មប្រកាសតែ 8 ថ្មី៣នៃបទបញ្ជាផ្ទៃក្នុងរដ្ឋសភាហើយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បន្តប្រមានប្រាវវិធានការជាបន្តបន្ទាប់មកលើដំណាងរាជគណៈបក្សសង្គ្រោះជាតិរួមទាំងគម្រាមរឹបអូសទីស្នាក់ការគណៈបក្សសង្គ្រោះជាតិថែមទៀតនៅចំពោះមុខស្ថានភាពនយោបាយបែបនេះលោកកឹមសុខាបានអំពាវនាវទៅដល់សមាជិកនិងសកម្មជនរបស់ខ្លួនក៏មានការភ្ញាក់ផ្អើលឡើយលោកកឹមសុខាបន្ថែមទៀតថាលោកដឹងពីការឈឺចាប់របស់សមាជិកសមាជិការបស់គណៈបក្សស
ប៉ុន្តែការឈឺចាប់មិនអាចបញ្ចប់បានឡើយបើគណៈបកសង្គ្រោះជាតិមិនបន្តការខិតខំតស៊ូអត់ធ្មត់ដោយរួបរួមគ្នាឲ្យកាន់តែរឹងមាំឡើងនោះទេលោកកឹមសុខាបានសូមឲ្យសមាជិករបស់ខ្លួនប្រែការឈឺចាប់ទាំងនេះដើម្បីខ្លាយទៅជាភាពជោគជ័យដូច្នេះលោកអំពីវិនិយោគទៅដល់ពួកគេផ្ដោតសំខាន់ទៅលើកិច្ចការរបស់គណៈបកជាងការភ្ញាក់ផ្អើលនៅអ្វីដែលលោកយល់ឃើញថាកំពុងតែបង្កើតឡើងរំខានគណៈបកសង្គ្រោះជាតិនោះ ព័ត៌មានជាទីបន្តនេះរដ្ឋបាលខេត្តកំពតបំភ្លឺជុំវិញការចាប់ខ្លួនសមាជិកគណៈបក RDP 13នាក់សកម្មជននិងអ្នកគាំទ្រគណៈបក្សសម្ព័ន្ធដើម្បីប្រជាធិបតេយ្យដែលហៅកាត់ថា RDP រាប់រយនាក់នៅថ្ងៃទី5ខែកុម្ភៈបានប្រមូលផ្តុំគ្នានៅខាងមុខស្នងការដ្ឋាននគរបាលខេត្តកំពតដើម្បីទាមទារអាជ្ញាធរដោះលែងសមាជិករបស់ខ្លួនចំនួន13នាក់ដែលត្រូវបានចាប់ខ្លួនតាក់ទងទៅនឹងបញ្ហាទំនាស់ដីធ្លីជុំវិញបញ្ហានេះរដ្
ដើម្បីប្រជាធិបតេយ្យចំនួន13នាក់ពាក់ព័ន្ធទៅនឹងការឈូសឆាយបំផ្លាញដំណាំប្រជាពលរដ្ឋនៅភូមិតេជោក្បាលដំរីស្ថិតនៅក្នុងឃុំតេជោអភិវឌ្ឍន៍នេះព្រឹកថ្ងៃទី5ខែកុម្ភៈនេះសកម្មជននិងអ្នកគាំទ្ររបស់គណៈបកនេះជាច្រើនរយនាក់បានលើកគ្នាតវ៉ានៅមុខស្នងការរដ្ឋាភិបាលខេត្តកំពតដើម្បីទាមទារឲ្យមានការដោះលែងមនុស្សទាំងនោះក្រុមអ្នកតវ៉ាបានចោទរញ្ញាថោថាការចាប់ខ្លួនសមាជិករបស់គេទាំង13នាក់ជា
រឿងដែលឈានទៅដល់ការចាប់ខ្លួនមនុស្សទាំង13នាក់ថាកាលពីថ្ងៃទី3ខែកុម្ភៈបុគ្គលិកលីកំហុងនិងបពុរួមទាំងអ្នកគ្រប់គ្រងនៅពីក្រោយក្នុងបានឈូសឆាយដីនិងដំណាំប្រជាពលរដ្ឋលើដីសម្បត្តិសង្គមកិច្ចចៃចូលអតីតកងកម្លាំងប្រដាប់អាវុធនិងគ្រួសារដែលមិនទាន់អនុវត្តបន្តនិងដុតរៀនទន្ទ្រានយកដីព្រៃតំបន់អូសៀនជាតិនៅក្នុងខេត្តកំពត បតាមសេចក្តីបំភ្លឺរបស់រដ្ឋបាលខេត្តកំពតអះអាងថាក្រុមនេះបានបង្កបញ្ហានិងប្រព្រឹត្តល្មើសច្បាប់តាំងពីឆ្នាំ2015មកម្ល៉េះបតាមលោកសឹមវុធីអភិបាលរងខេត្តកំពតបញ្ជាក់ថាការចាប់ខ្លួននេះដោយសារតែពួកគេបានប្រព្រឹត្តបទល្មើសជាក់ស្ដែងដែលបានយកគ្រឿងចាក់មកធ្វើសកម្មភាពឈូសឆាយដីនិងដំណាំរបស់ប្រជាពលរដ្ឋចំនួន6គ្រួសារ លោកបន្ថែមថាកម្លាំងសមត្ថកិច្ចបានចុះទៅពិនិត្យនិងដោះស្រាយដីធ្លីដែលប្រជាពលរដ្ឋរងគ្រោះទាំងនោះបានដាក់ពាក្យបណ្ដឹងមកអាជ្ញាធរខេត្តកំពតដើម្បីជួយរកដំណោះស្រាយនិងចាត់វិធានការបន្ទាន់ចំពោះជនទាំងនោះដោយឡែកលោកម៉ៅច័ន្ទមធុរិតស្នងការនគរបាលខេត្តកំពតបានដឹងថាជំនួយការបង្ក្រាបការរំលោភឈូសឆាយដីសម្បត្តិសង្គមគិច្ចរបស់រដ្ឋនៅភូមិតេជោក្បាលដំរីមានប្រជាពលរដ្ឋ206នាក់នៅភូមិតេជោអភិវឌ្ឍឃុំតេជោ
គឺមួយគ្រប់គ្រងលើចំណាត់ការតាមច្បាប់និងមួយទៀតប្រឆាំងនឹងការអនុវត្តច្បាប់សូមបញ្ជាក់ថារហូតមកដល់ពេលនេះមនុស្សទាំង13នាក់របស់គណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យត្រូវបានកម្លាំងសមត្ថកិច្ចនាំមកសាកសួរនៅក្នុងការនគរបាលខេត្តដើម្បីកសាងសំណុំរឿងតាមនីតិវិធីច្បាប់ ដែលព័ត៌មានជាតិចុងក្រោយនេះគឺក្រុមជនពិការនិងចាប់ផ្ដើមប្រគំតន្ត្រីនៅវត្តភ្នំជាលើកដំបូងតាមការកំណត់របស់លោកហ៊ុនសែនសប្តាហ៍ក្រោយនេះក្រុមជនពិការអាចនឹងប្រគំតន្ត្រីរបស់ខ្លួននៅរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំបានហើយតែមិនមែនមានតែរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំតែមួយនោះទេក្នុងពេលឆាប់ៗនេះសាលារាជធានីនឹងរៀបចំទីតាំងពីកន្លែងផ្សេងទៀតជូនដល់ពលរដ្ឋផងដែរនេះជាការអះអាងពីលោកអភិ
ពីរដ្ឋធានីភ្នំពេញគឺមានវត្តមានបងប្អូនដែលជាជនពិការបានបង្កើតជាក្រុមតន្ត្រីមានគ្នាប្រហែល 2-3 ទៅ4នាក់ព្យាយាមស្រែកច្រៀងនិងប្រគំតន្ត្រីក្រោមកម្ដៅថ្ងៃដើម្បីទទួលបានប្រាក់មូលនិធិបន្តិចបន្តួចពីប្រជាពលរដ្ឋធ្វើដំណើរតាមដងផ្លូវដែលមានចិត្តអាណិតអាសូរដល់ជនដែលបាត់បង់ផ្នែកខ្លះនៃកាយសម្បត្តិរបស់ខ្លួនក្រោយមើលឃើញពីការលំបាកដូចនេះហើយ ទើបប្រមុខរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងនៅក្នុងទិវាជនពិការកម្ពុជាលើកទី15និងទិវាជនពិការលើកទី34ដែលបានប្រារព្ធធ្វើនៅមជ្ឈមណ្ឌលនិងសន្និបាតកោះពេជ្រកាលពីថ្ងៃទី6ខែធ្នូថាលោកសម្រេចផ្ដល់រមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំឲ្យតន្ត្រីជនពិការសម្ដែងរឿងជំនួយសម្រាប់ស្ទ័រការផ្ដល់រមណីយដ្ឋានវត្តភ្នំនេះគឺដើម្បីជៀសវាងកុំឲ្យជនពិការទៅសម្ដែងតាមផ្លូវសាធារណៈ នាំឲ្យមានភាពរញ៉េរញ៉ៃនិងបាត់បង់សម្ដាប់ធ្នាប់តាកទឿនទៅនឹងការរៀបចំរមណីយដ្ឋានវត្តភ្នំដល់ជនពិការក្នុងការប្រគំតន្ត្រីនេះផងដែរលោកមានច័ន្ទយ៉ាណាអភិបាលរឿងនិងជាអ្នកនាំពាក្យសាលារដ្ឋាភិបាលភ្នំពេញបានប្រាប់ប្រជុំវិយោនៅព្រឹកថ្ងៃទី5ខែកុម្ភៈនេះថា
ស្រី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 ស្
ន្តែក្រុមផ្លាស់ពី3នាក់ឬតូចតូចយើងបានឲ្យគាត់ចងក្រងជាក្រុមហើយសម្រាប់ចងក្រោយគឺគាត់បានចងក្រងជា5ក្រុមក្រៅពីនេះគឺថាយើងតាមរយៈក្រុមការងារស៊ីតុកតាមរយៈគណៈកម្មការជាតិក្រុមសាជាតិជនពិការគឺនៅតាមហើយសម្រាប់ជួយជូនរំចៃលោកផ្ដល់នៅឧបករណ៍ភ្លេងចំនួន5វង់ជូនដល់ក្រុមជនពិការទាំងអស់នឹងបាទលោកបានបញ្ជាក់ទៀតថាក្រៅពីរមណីយដ្ឋានប្រវត្តិសាស្ត្រវត្តភ្នំសាលារាជធានីភ្នំពេញក៏គ្រោងនឹងរៀបចំទីតាំងពីកន្លែងផ្សេងទៀតក្នុងពេលឆាប់ៗនេះជូនពួកគាត់គឺអតីតទីលានប្រជាធិបតេយ្យនិងសួនច្បារមុខវត្តបទុមហើយនៅថ្ងៃច័ន្ទនេះក្រុមជនពិការ5ក្រុមដែលមានសមាជិក194នាក់នឹងជួបជុំគ្នានៅក្រសួងសង្គមការិច្ចរៀបចំដាក់កម្មវិធីចែកវេនថ្ងៃគ្នាដើម្បីត្រៀមប្រគំតន្ត្រីនៅសប្តាហ៍ក្រោយព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិអ្នកចេញពីព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងដែលព័ត៌មានអន្តរជាតិជាដំបូងនេះគឺលោកដូចតតេលុបចោលកិច្ចចរចាសន្តិភាពជាមួយនឹងក្រុមអ៊ូទៀមបទឈប់បាញ់រវាងក្រុមអ៊ូទៀមនិងរដ្ឋាភិបាលហ្វីលីពីនបានរលីហើយការចរចាសន្តិភាពក៏ត្រូវបានប្រតិភពហ្វីលីពីនលុបចោលផងដែរភាគីទាំងពីរបានចោទដាក់គ្នាទៅវិញទៅមកថាបានធ្វើការចរចាដើរដល់ផ្លូវបែកយ៉ាងណាពួកគេអះអាងថាការចរចាសន្តិភាពអាចនឹងកើតឡើងជាថ្មីម្ដងទៀតរីការព័ត៌មាននេះជូនដល់អ៊ុនសុកឡាប្រធានាធិបតីហ្វីលីពីនលោករ៉ូដ្រីហ្គោ ឌូទើតេបានបញ្ជាក់ប្រាប់អ្នកសារព័ត៌មានពីលំនៅឋានរបស់លោកស្ថិតនៅក្នុងទីក្រុងដាវ៉ៅថាលោកបានបញ្ជាឲ្យសមាជិកនៃក្រុមចរចាសន្តិភាពរដ្ឋាភិបាលត្រឡប់មកផ្ទះវិញទន្ទឹមគ្នានេះលោកបានបញ្ជាឲ្យកងទ័ពតាមប្រម៉ាញ់ក្រុមឧទាមបន្ថែមទៀតលោកបានចាត់ក្រុមឧទាមថានៅតែបន្តជ្រើសរើសសមាជិកប្រយុទ្ធថ្មីថ្មីវិប្រហាលើអ្នកជំនួញជំរិតទាបប្រាក់ពីម្ចាស់ក្រុមហ៊ុនដឹកជញ្ជូនជាដើមលោកសង្កត់ធ្ងន់ថាក្រោយលុបចោលបទឈប់បាញ់ឯកតោភិគីកាលពីថ្ងៃសុក្រនិងលុបចោលការចរចាសន្តិភាពនេះមេដឹកនាំគូមីនេះដែលរដ្ឋាភិបាលដោះលែងបណ្ដោះអាសន្នដើម្បីបើកផ្លូវឲ្យមានការចរចានេះនឹងត្រូវប្រមូលដាក់ក្នុងពន្ធនាគារវិញជាងណាក៏ដោយទ្វារនៃបន្ទប់ចរចាសន្តិភាពមិនបិទទាំងស្រុងទេគឺនៅចំហរងចាំការចរចាដដែលប៉ុន្តែលុត្រាមានលក្ខខណ្ឌដែលគួរឲ្យចាប់អារម្មណ៍ដែលមានប្រយោជន៍ដល់ប្រទេសជាតិទើបលោកដូចតែគិតគូរអំពីការចរចានេះវិញចំណែកដៃគូចរចារបស់រដ្ឋាភិបាល NPA វិញបានបញ្ចប់បទឈប់បាញ់ដោយឯកតោភិគីដែរដោយពួកគេបានចោទភិគីរដ្ឋាភិបាលថាបានរំលោភបទឈប់បាញ់ដោយបានទៅកាន់កាប់តំបន់ហាមឃាត់ប៉ុន្តែពួកគេនៅរំពឹងថាការចរចាសន្តិភាពនេះនឹងកំណត់ជាថ្មីនៅពេលក្រោយគួរជម្រាបជូនថាការចរចាសន្តិភាពរវាងភិគីទាំងពីរបានកើតឡើងនៅពេលពួកគេបានជួបគ្នានៅឯប្រទេសណ័រវេសកាលពីខែសីហាហើយមកទល់នឹងពេលនេះគឺភាគីទាំងពីរបានចរចាគ្នាក្នុងជុំទី3ហើយក៏ប៉ុន្តែការចរចាមិនទៅមុខសោះតាមគម្រោងពួកគេនឹងជួបចរចាគ្នានៅជុំថ្មីនៅក្នុងខែនេះការចរចាប្រជាគឺដោយសារតែក្រុមឧទាមទាមទារឲ្យមានការដោះលែងអ្នកទោសនយោបាយចំនួនប្រមាណជា400នាក់នៅក្នុងនោះរួមមានទាំងបរិសម្ភារដែលបានសម្លាប់យោធាជនខ្ពស់អាមេរិកមួយរូបកាលពីឆ្នាំ1989ផងដែរតាំងពីឆ្នាំ1986មករដ្ឋាភិបាលតែងតែព្យាយាមចរចាជាមួយនឹងក្រុមឧទាមក៏ប៉ុន្តែការចរចាតែងតែបរាជ័យក្រុមឧទាម NPA បានបះបោរដើម្បីទម្លាក់រដ្ឋាភិបាលជាប់ឆ្នោតនៅក្នុងឆ្នាំ1969មកកងកម្លាំងរបស់ពួកគេបានរីកចម្រើនខ្លាំងនៅឆ្នាំ1987ដោយមានក្រុមប្រដាប់អាវុធចំនួន 26,000 នាក់ហើយពេលនេះគឺនៅសល់ចំនួន 3,000 នាក់យោធាបានសន្និដ្ឋានថាសង្គ្រាមស៊ីវិលរវាងរដ្ឋាភិបាលនិងក្រុមឧទាមបានបណ្ដាលឲ្យមនុស្សចំនួន 4,000 នាក់ស្លាប់ព័ត៌មានអន្តរជាតិជាចុងក្រោយនេះគឺមនុស្សរាប់ពាន់នាក់នៅអឺរ៉ុបប្រមូលផ្តុំគ្នាតវ៉ាប្រឆាំងទៅនឹងលោកដូណាល់ត្រាំការតវ៉ាប្រឆាំងនឹងបំរាមលើជនភៀសខ្លួននៅប្រទេសចំនួន7របស់លោកត្រាំបានឈានចូលដល់សប្តាហ៍ទី2ហើយនឹងបានបាយសាយដល់ប្រទេសនៅអឺរ៉ុបផងដែរក្រុមបាតកោរាប់ពាន់នាក់បានចុះផ្លូវតវ៉ាប្រឆាំងនឹងលោកត្រាំផងនិងខឹងមេដឹកនាំរបស់ពួកគេផងដែរដែលនៅស្ងៀមមិនប្រតិកម្មអ្វីនឹងបទបញ្ជារបស់លោកត្រាំសោះរីកាព័ត៌មាននេះបន្ថែមដែលអ៊ុនសុកឡា
ការតវ៉ាប្រឆាំងនឹងបំរាមរបស់លោកដូណាត្រាំបានរីករាលដាលដល់ប្រទេសនៅតំបន់អឺរ៉ុបហើយបន្ទាប់ពីការតវ៉ាស្រដៀងគ្នានេះបានកាត់ឡើងនៅអាមេរិកនៅថ្ងៃសៅរ៍ចុងសប្តាហ៍គឺប្រជាពលរដ្ឋនៅក្នុងទីក្រុងឡុងប្រទេសអង់គ្លេសត្រូវបានគេសន្និដ្ឋានថាមានប្រមាណជា 1000នាក់បានចុះផ្លូវតវ៉ាដោយសម្ដែងនឹងការខឹងសម្បាទនឹងអ្នកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសធេរីសាមេនៅស្ងៀមមិនមានប្រតិកម្មនឹងបទប
ការប្រមូលផ្ដុំប្រឆាំងនឹងលោកត្រាំក៏មានផងដែរនៅក្នុងទីក្រុងស្តុកហូមប្រទេសស្វីសទីក្រុងបាសេឡូណាប្រទេសអេស្ប៉ាញដែលជាកន្លែងមនុស្សប្រមាណជា 300 ល្នាក់ហើយត្រូវបានលុបចោលប្រទេសទាំង7នោះមានដូចជាប្រទេសអ៊ីរ៉ង់អ៊ីរ៉ាក់ស៊ីរីលីប៊ីសូម៉ាលីស៊ូដង់និងយេម៉ែនដែលឡែកសម្រាប់ជនភៀសខ្លួនមកពីទូទាំងពិភពលោកក៏ត្រូវផ្អាកមិនឲ្យចូលទឹកដីអាមេរិករយៈពេល ខ្ញុំផ្ដល់ព័ត៌មានលឿនរហ័សនិងច្បាស់លាស់ជូនលោកអ្នកយ៉ាងពិតប្រាកដមិនត្រឹមតែព័ត៌មានការកំសាន្តអប់រំនិងចំណេះដឹងថ្មីៗឬបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូកយោ FM ជាដៃគូផ្ដល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ចកម្មរបស់លោកអ្នកទំនាក់ទំនងផ្សាយតាមរយៈលេខ លោកមាននេះជាអ្នកវិភាគនយោបាយនិងជាអ្នកខ្លំមើផ្នែកអភិវឌ្ឍសង្គមមួយរូបនៅកម្ពុជាមើឃើញថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយបើសិនជាគ្មានវិធានការទប់ស្កាត់ពីអត្តពលខាងក្រៅនៃរយៈការចុងក្រោយថ្នាក់លោកហ៊ុនសែនពនប៉ងកែប្រែច្បាប់ស្ដីពីគណៈបកនយោបាយដោយហាមមិនអោយអ្នកមានទោសធ្វើជាប្រធានអនុប្រធានគណៈបកនយោបាយឡើយនៅពេលនេះសូមស្ដាប់នីតិហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាត់សុធីដូចតទៅ លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានព្រមានធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយដែលលោកចង់កែប្រែចំណុចសំខាន់ដូចជាបើប្រធានគណៈបកប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោលនិងហាមប្រាមមិនឲ្យមេដឹកនាំនិងគណៈកម្មការនយោបាយនៃគណៈបកនោះធ្វើនយោបាយក្នុងរយៈពេលណាមួយ ចំណុចរសើបមួយទៀតលោកហ៊ុនសែនបាននិយាយថានឹងហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធាននិងជាអនុប្រធានគណៈបកនយោបាយបានឡើយ បើបែបនេះតើជោគវាសនារបស់លោកសំរងស៊ីដែលត្រូវបានគេចាប់ទុកថាជាបុគ្គលដែលកំពុងមានទោសនោះនឹងទៅជាយ៉ាងណាហើយថាតើគណៈបកសង្គ្រោះជាតិអាចនឹងរលំរលាយដែរឬទេយ៉ាងណាវត្ថុវាយោមិនអាចតាក់ទងសុំការបំភ្លឺពីមន្ត្រីគណៈបកសង្គ្រោះជាតិបានយ៉ាងណានៅឡើយទេជុំវិញវិធានការដើម្បីទប់ស្កាត់ស្ថានភាពចុងក្រោយនេះ ប៉ុន្តែសម្រាប់អ្នកវិភាគនយោបាយនិងជាអ្នកខ្លំមើលផ្នែកអភិវឌ្ឍសង្គមនៅកម្ពុជាលោកបណ្ឌិតមាសនីមើលឃើញថាប្រសិនបើគម្រោងធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយត្រូវបានយកមកអនុម័តដោយអ្វីដែលលោកហ៊ុនសែនចង់បានមែននោះផលប៉ះពាល់សម្រាប់ថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិដែលមិនមែនមានតែលោកសំរងស៊ីនោះទេលោកកឹមសុខាក៏អាចនឹងប៉ះពាល់នៅថ្ងៃណាមួយមិនខាន ផលប៉ះពាល់វិញនឹងត្រូវមានសម្រាប់គណៈដឹកនាំរបស់សុខាជាតិនៅក្នុងពេលខាងមុខនឹងតកតងនៅប្រសិនជាច្បាប់នឹងត្រូវបានយកមកអនុម័តមែនទេណាលោកដឹកចំណុចថងនេះគឺថាអញ្ចឹងគណៈបកសង្គ្រោះជាតិអាចនឹងមានវាសនារលំរលាយនៅក្នុងមុនបោះឆ្នោតនេះបានទេខ្ញុំធ្លាប់និយាយច្រើនលើកច្រើនថាអំពីភ្ជុះធំធំដែលសុខាជាតិនឹងត្រូវជួបណាហើយភ្ជុះដែលធំចុងក្រោយនេះគឺភ្ជុះតកតងទៅនឹងការរលំរលាយនៃគណៈបកសង្គ្រោះជាតិ ក្នុងនោះគឺយើងមានឃើញទំនោរពីរទីមួយអាចរំលងរាយដែលតាមការបាក់ស្ងាយប៉ុន្តែមកដល់ពេលនេះយើងឃើញមានសុខាជាតិមានចំហរក្សាលំនឹងនឹងបានតែមិនទៅហាក់ដូចជាកំពុងតែទទួលនៅអតិថិជនទីខាងក្រៅតែអាចឈានទៅការរំលាយដោយប្រការណាមួយ
ដែលលោកមាសនេះបានលើកឡើងថាគណៈបកសង្គ្រោះជាតិត្រូវតែត្រៀមលក្ខណៈឲ្យបានច្បាស់លាស់កុំចាំបាច់ដល់ពេលបញ្ហាកើតឡើងហើយបានស្ទុះស្ទាលោកថាបើយើងបានត្រៀមរៀបចំផែនការអាចធ្វើឲ្យគូបដិបកម្មខាងទៀតពិចារណារកផ្លូវដើររបស់គេផ្សេងពីនេះដែរ ตำรวจก็ตำรวจคอตำรวจก็ไปบ้านจิบหลอกเอาใจแต่ใบตรีมเนี่ยนะข้าจึงสาวแต่ซึ่งที่สังเกตเชื่อมีตำรวจก็คอโกจิบหลอกก็เป็นหนึ่งอาชีพเอาตู้ปฏิกรรมทางเพียบนึงก็พิจารณาอะไรต่างๆแต่เป็นแม้ว่าซึ่งที่สังเกตเชื่อในรวมจำตัวแต่ตอนไงมาไงล้มคือทางที่ยึดมาสังเกตเชื่อในสายบานเวียนวิธีการไอ้การเพียบครูนจะจำเช่นหมดนี่จะนักเอาไปจวนหายอันนั้นบานนอกสุดเสียงตามการกอดสมกอลกันลงมากลุ่มร่วงลูกหุ่นแสนแต่ถ้ายังนะคือยังดูหาย ថ្លែងប្រាប់វັດជុអាស៊ីសេរីនៅយុបថ្ងៃទី4កុម្ភៈលោកសុកអេសាននិងនាំពាក្យគណៈបកប្រជាជនកម្ពុជាបានបញ្ជាក់ថាគណៈបករបស់លោកកំពុងប្រមូលហត្ថលេខាតំណាងរាស្ត្ររបស់ខ្លួនដើម្បីដាក់ទៅរដ្ឋសភាសម្រាប់ស្នើធ្វើវិសោធនកម្មច្បាប់ស្ដីពីគណៈបកនយោបាយតាមការចង់បានរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែន បើផ្អែកតាមច្បាប់តំណាងរាស្ត្រមួយភាគបួនឬតំណាងរាស្ត្រសាមសិបរូបនៃតំណាងរាស្ត្រសរុបអាចស្នើសុំធ្វើវិសោធនកម្មច្បាប់បានមែនទែនទៅការស្នើធ្វើវិសោធនកម្មច្បាប់នេះមិនមានអ្វីជាឧបសគ្គសម្រាប់គណៈបកប្រជាជនកម្ពុជានោះទេមិនមែនជាឧបសគ្គពីព្រោះគណៈបកនេះមានសម្លេងលើសេចក្តីត្រូវការនៃសមាជិកសភាទាំងមូល ទយទៅវិញអ្វីដែលជាសេចក្តីបារម្ភនោះគឺគណៈបកសង្គ្រោះជាតិទៅវិញទេពីព្រោះចំណុចរសើបនៃវិសោធនកម្មនេះលោកហ៊ុនសែនមានបំណងហាមមិនឲ្យអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយគណៈលោកសំរងស៊ីពេលនេះគឺជាតន្ទិតដែលកំពុងរត់គេចពីសំណាញ់ច្បាប់របស់កម្ពុជាផងនោះ ច្បាប់ស្តីពីគណៈបកនយោបាយមានដប់មួយចម្ពុះនិងសែសិបប្រាំមាត្រាបានបង្កើតឡើងកាលពីឆ្នាំ1994បើយោងតាមមាត្រា34ចម្ពុះទី8នៃច្បាប់នេះបានចែងថាគ្មានសមត្ថកិច្ចណាមានសិទ្ធិរំលាយគណៈបកនយោបាយណាមួយបានឡើយលើកលែងតែគណៈបកនយោបាយនោះត្រូវបានប្រកាសរំលាយតាមសាលក្រមឬសាលដីកាជាស្ថាពររបស់តុលាការ លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងមានទោសជាប់ខ្លួនដោយសារការប្តឹងចោទពីមេដឹកនាំគណៈបកកាន់អំណាចរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននោះបានហៅអិរិយាបថចុងក្រោយរបស់លោកហ៊ុនសែនដែលចង់កែប្រែច្បាប់ស្តីពីគណៈបកនយោបាយបែបនេះថាព្រោះតែលោកនាយករដ្ឋមន្ត្រីកំពុងភ័យស្លន់ស្លោខ្លាចចាញ់ឆ្នោតនៅពេលដ៏ខ្លីខាងមុខ សូមបញ្ជាក់ថាប្រធានគណៈបកប្រជាជនកម្ពុជាគឺលោកហ៊ុនសែនកាលពីថ្ងៃទី1ខែមករាបានប្រកាសថាចង់កែប្រែច្បាប់បោះឆ្នោតយកគំរូតាមប្រទេសថៃដោយកំណត់ថាបើប្រធានគណៈបកណាប្រព្រឹត្តកំហុសធ្ងន់ធ្ងរត្រូវរំលាយគណៈបកចោលនិងចំណុចរសើបមួយទៀតលោកហ៊ុនសែននៅតែនិយាយថានឹងហាមមិនអោយអ្នកមានទោសធ្វើជាប្រធាននិងអនុប្រធានគណៈបកនយោបាយទៀតផង ការប្រកាសបែបនេះត្រូវបានមជ្ឈដ្ឋាននានាមើលឃើញថាជាចេតនាមិនចង់ឲ្យលោកសំរងស៊ីធ្វើនយោបាយប្រកួតប្រជែងជាមួយនឹងរូបលោកតែប៉ុណ្ណោះអគុណសិទ្ធិដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនាយអំពីអ្នកវិភាគថាគណៈបកសង្គ្រោះជាតិអាចនឹងរលាយកញ្ញាកឹមឌីណាជាយុវតីមួយរូបដែលបានកែប្រែខ្លួនឯងឲ្យមានទំនាប់ចូលចិត្តអានបានយ៉ាងជោគជ័យ មុនពេលបណ្ដុះទម្លាប់នេះបានឌីណាបានជួបឧបសគ្គជាច្រើនគួរសំផងដែរដោយពេលខ្លះឌីណាត្រូវបង្ខំចុះខ្លួនឯងឲ្យអានសៀវភៅតាមដារ៉ាមិនចង់អានក៏មានយូរៗទៅការព្យាយាមអានបន្តិចម្ដងចាប់ផ្ដើមខ្លាយជាទម្លាប់រហូតធ្វើឲ្យកញ្ញាស្ម័គ្រចិត្តអានដោយស្វ័យប្រវត្តិមិនបាច់បង្ខំខ្លួនឯងដូចមុនទៀតទេ ចំណុចនេះសូមស្ដាប់ការសម្ភាសន៍រៀងរាលដំនិងកញ្ញាកឹមឌីណាដូចតទៅបាទឌីណាខ្ញុំចង់ដឹងថាអញ្ចឹងតើមានភាពខុសប្លែកគ្នាយ៉ាងណាខ្លះដែររវាងការពិពេលដែលឌីណាមិនទាន់ខ្លាយជាអ្នកដែលចូលចិត្តអានហើយនឹងពេលដែលឌីណាខ្លាយជាអ្នកដែលចូលចិត្តអានដោយឥឡូវហ្នឹងចាសសម្រាប់នាងខ្ញុំផ្ទាល់ណាមានអារម្មណ៍ថាខុសប្លែកគ្នាខ្លាំងណាស់ពីពួកឯងកាលនាងខ្ញុំអានសៀវភៅអត់ទាន់បានច្រើនប្រភេទនៅពេលដែល
ចាសខ្ញុំសូមអរគុណលោកសង្កត់ធ្ងន់ថាអ្នកដែលស្រែកចោលប្រកាន់មកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដងសូមស្ដាប់វិទ្យុ VAYO ពេលនេះជាមួយនឹងខ្លួនឯងការពីប្រហែលឆ្នាំមុនឃើញថាខុសប្លែកគ្នាច្រើនមែនតើបាននេះថានៅពេលដែលគេនិយាយអីមកយើងដឹងហឺនឹងថាអូហឺនឹងយើងក៏ធ្លាប់ដឹងយើងក៏ធ្លាប់អានដែរហើយយើងចំណុចខ្លះបើគេខ្វះខាតទៅយើងអាចប្រាប់គេវិញថានេះចំណុចនឹងអញ្ចឹងចឹង
Tôi còn chạy chạy. Sắp ngày nắng, hỏa tháng ngày nắng. Bà tệ tôn khẽ bị sập hơi, khẽ bị ấy hơi. Tôi tham môn nâng nâng châm chập đam ca nghĩ nâng châm châm này bê ở sai sắp răm này tì đầm bây an bò đầm miền. Ở bàn tràn bà phục bàn này thả đầm bây dương miền cùng lật nâng nông ca này dấy. Chà hai mùa tiết cứ đầm bây ôi cùng ôi thà nâng bê đầy kênh dễ mau dương ọt đơn ấy sao. Chúng mình làm thấp lại khuôn ai cháu nè. Phụ ấy ở lời nâng nâng bê mình đăng cháu nè ở bàn lớp lô bê tầm tay còn thang. Nhưng mình mến cho nhóm bình môn thế đấy, đại kê dễ mà ọt đăng. Bạn này thả lời dựng đăng khát này, mình mến thả dựng ọt. Phụ ấy dựng ọt này đăng hướng ra, rư ra từng ọt nâng lô bà nè. Bạn này còn là thả, ở lời nâng copy bình môn. Mình chụm đạch mũi ở trong thọ lưu kênh dạy thà nơi bè đại dương anh chán cứ phơ ao dương mình ca đi chụm ráng tên lưu ca này dạy đi nà dô sọ tới chụm bộ chụm đạch này. Chà ơ nên khi nhóm dô sọ mong chi bê xét xâm rạp ở nẹ đại miên ạ chip tệ thô chụm mùi nâng ca dạy được nên khi nhóm được gọi đông có dô đây nên chụm chi chạy anh chân mong. Chà cứ xâm mẹp nên khi nhóm tố là nơi bè đưa thà dương ca nghe bò đầm miên chứ hiện thần anh. Mình thầm tập bò đồng miền tế để cả là nó không xung cung dân sắp ngày. Mình tái với tiêm tì ở miền trong này đang tu tờ đài. Tôi chứ nên nó bè đề niệm xung an ban xa ra chân tứ. Tôi thà nó bè đề bắt đầu cho mùi dây bò đồng miền cho mùi nâng đai cú dân ọt tòa lên. Tôi thà kênh dây mau dân đằng. Dân đằng hay bởi miền trong này có phát khác dân ai bóng bình ở kênh bàn. Sự thà ta dân ai bóng bình ở kênh bán đời xa ấy. Cứ đời xa tại cả an nâng ai chà. Hay dân dây tới dân ọt tòa cũng nợ tiền. Dân miền cũng đặt dây hồ trong kê tờ bật hiện bọt mấy có dân ai tờ bàn đài. Vậy tới ban ru tại mà đó. Chà ban ru. Và mùi chùm nội tiết cứ chơi chùm nội đo sông khăn. Và xong bây tạc khi nhóm tôi có chọn đấng hay bệnh mình là snap. Chỉ vì sao cứ mình trường vầy rồi bỏ chứng có sơ sân tại chọn đấng đối kia. Tam rì chạy bỏ bị sao bỏ tòa bỏ đi ná. Đi ná ai chạy bình lệch bán ấy tha. Ta đồng bây ở bệnh đô cùng nội bỏ dưỡng. Ôi cho chật nở ca án nâng ta dân cô để chắc đàm viên đau được bị nà đấy. Và chà nếu nhóm nhóm xung chơi tạm bọc bí sọ bọc tòa khuôn mỗng á ná. Chẳng ọt đăng thả ai ở trâm trâu ban tên nâng cùng đợt bọc bọn bọn mệt tê rồi gọc bọn bọn ai vô tạ nà bọt tớ bài chị ai nè khá tớ gọc ai trâu tớ nè khá tớ gọc bia mình xong bọc gọp tớ. Á xảy lời dương mà nè. Chà xâm rạp nên nhóm tòa đầm bây bọn đô cùng nợt bọn đô tùm lọp ở chỗ chất ca án tì muối. Cứ ăn ở vậy để dân chô chật. Ăn ở vậy để dân chô chật. Đối nhiên khi ông chẳng phụ thay hết bản nhiên khi ông ai chiên tận đó ăn sắp hơi tệ tôn cho một nâng ca lực thực chất và bọn ta xa xa phò miền ấy nâng. Cứ đời xa tại nhiên khi ông bà đam trên bì ca ăn bà lòng lộ. Chẳng được bây dân ăn cho ra tới. Dân chắc bà đam được thay vì tệ tiếng á. Ăn cho ra cao là tầm lọp này ca nâng ốc ốc bà này. Chẳng là nâng tìm mùi. Hơi chùm nó tìm bì. Đội nhóm lực làm việc hàng đàm chẳng cứ nên chùm bà khóm khuôn anh. Bạn tay bà khóm ní. Vì bà khóm khuôn này vì chùm miền tờ đóng. Phụ ấy này khá lưu tập bà khóm có thẳng bà khóm mặt lòi. Bạn tay xâm rạp nên chùm an ở vầy để khuôn anh châu chật hay nên chùm bà khóm khuôn anh. Thì an ở vầy phim tiết để nên chùm ọt thọp an. Tập bê dân chạp bà đàm an tới dân ọt ở vầy để dân thọp an thì mùa mọt bà này. Chà nâng tì pì. Đó bê chùm nói tì bấy cư ca bình xoam khuôn dưỡng. Chà rư có bình chí điệp khuôn dưỡng. Ôi cho tư xa ca mập hiệp nhìn ní tệ thông chùm mùi nâng ca án. Đội đồng thọp đăng sạp hai nâng chùm cư chì xa mạ chật này club án. Hai nâng chùm có chô rùm xa ca mập hiệp xa mạ chật chà ràng tệ thông chùm mùi nâng ca án. Chân nâng bê để dưỡng phơ ca nghi chà ràng tệ thông chùm mùi nâng rư nâng. Hướng ấy dưỡng mình chô chật án. Chà. Hai trong cao mùi tiệt. Chà trong cao nâng cư dưỡng thở xu khuôn án thà. Ta bà sân chỉ dương ọt chô chất an, dương nâng khai tới chì mà nâng mệt. Bà dương chô chất an, dương nâng khai tới chì mà nâng mệt. Nhưng chấm xuống khuôn an chân. Hay nợ bê đầy nâng chấm ban an mà đón á. Nhưng chấm chưa chạy thang nẹ để thuộc an đôi khi gọi mê rõm đôi khi chấm mê rõm thang sở bái chất á. Sở bái chất mến tên mẫu hay dương mê rõm thang khuôn dương miên sùm náng á. Bê đầy ban an rương ra nê nê bó nẹ nê phung xêm xêm phụ ấy tầm mòm ta kê giả xê phơ ban mà các bà จ้าบ่ได้ทราบแต่ឥឡូវดีนาคือជាមនុស្សដែលចូលចិត្តអានហើយអញ្ចឹងចង់នឹងថាគ្រុបពេលដែលឌីនាជ្រើសរើសនៅសភៅណាមួយយកមកអានមិនដឹងថាឃើញសភៅណាមួយហើយសម្រាប់ចិត្តថាអូត្រូវជ្រើសរើសយកសភៅហ្នឹងមកអានតើឌីនាត្រូវគិតទៅលើចំណុចអីខ្លះដែរមុននឹងសម្រាប់ចិត្តថាជ្រើសរើសយកសភៅណាមួយហ្នឹងយកមកអានបាទ จ้าตีมวยนู้คือจะนองเชิงตีปีคือชมูเนี่ยนิปุ่นจ้าให้อะไรนั่งนิชมสมจุดเรียบบองปูนตามตรองนิชมโจจัดแอนสะเพอปลาหลอมโลกได้นิปุ่นตั้งปีจะนวนชั่งหกเชียงไอเองจังนะในสายแต่นิชมจังเดินทัดตาสมัยกาลูกกาลนิปุ่นระบบเนี่ยนิปุ่นเรียมจะบองยืงกวนมีนเอพิบข้อคณิยมไม่คล้ายชมูนั่งเนี่ยนิปุ่นในขนมสมัยปัจจุบันให้มูที่นิชมอะไรนั่งคือพิยมตึงสะเพอปีมลมาแอนบานชราอันดับใบตีมวยตกใจกิซาตีปีจังดังอัน ពីភាពខុសគ្នាហើយទី3ហ្នឹងចង់ដឹងថាតើសម័យនោះរឿងរ៉ាវសង្គមរបស់គេហ្នឹងវាខុសពីឥឡូវមិនខ្លះចា៎បាទអរគុណឧត្តមដែលបានរៀបចំជូននៅនាទី 11 មួយសប្តាហ៍ដែលនិយាយអំពីកុំឌីណាចែករំលែកវិធីសាស្ត្របីចំណុចជួយយើងកាន់តែចុះចិត្តអាន
ដោយមើលឃើញពីក្តីបារម្ភនេះយុវជនប្រៃសឹងជាលីបានបង្ហាញពីគម្រោងកាត់បន្ថយថងផ្លាស្ទិកនិងការប្រើប្រាស់ថងផ្លាស្ទិកប្រមាណជា2000ថងក្នុងមួយឆ្នាំដោយមើលឃើញពីក្តីបារម្ភនេះយុវជនប្រៃសឹងជាលីបានបង្ហាញពីគម្រោងកាត់បន្ថយថងផ្លាស្ទិកនិងកម្ពុជាដោយលើកទឹកចិត្តឲ្យប្រជាជនផ្លាស់ប្តូរឥរិយាបថក្នុងការប្រើប្រាស់ថងផ្លាស្ទិកចង់ដឹងថាតើគម្រោងរបស់យុវជនរូបនេះដំណើរការទៅយ៉ាងដូចម្តេចហើយទទួលបាន
ងការមកពីប្រទេសអ៊ីតាលីដែលធ្វើការទៅលើខាងផ្នែកកាត់បន្ថយថង់ផ្លាស្ទិកបងដោយសារតែឃើញអាជីលីចាប់អារម្មណ៍ទៅលើខាងការកាត់បន្ថយការប្រើប្រាស់ផ្លាស្ទិកអាចជួយបញ្ជាក់ពីគម្រោងហ្នឹងអ្វីដែលខ្លួនឯងធ្លាប់បានធ្វើទៅលើគម្រោងហ្នឹងពីមុនមកចំពោះអ្វីដែលខ្ញុំបានធ្វើជាមួយនឹងការកាត់បន្ថយថង់ផ្លាស្ទិកហ្នឹងនៅក្នុងយ៉ាងអេកូបាត់ដែរយើងហៅថាអេកូយុវតុហ្នឹងទី1គឺខ្ញុំចាប់ដើមចេញពីខ្លួនឯងមានន័យថាខ្ញុំចាប់ដើមកែប្រែអេរីយ៉ាបាត់ខ្លួនឯងចំពោះការប្រើប្រាស់ផ្លាស្ទិកហ្នឹងដោយធ្វើការចាប់ដើមកែទិញដងឧទាហរណ៍ជាក់ស្ដែងដូចជាកាលពីមុនខ្ញុំទិញដបទឹកម្ដង1000ហើយខ្ញុំអត់សូវខ្វាយខ្វល់ពីថានៅពេលដែលខ្ញុំប្រើហើយខ្ញុំបោះវាចោលខ្ញុំអត់ខ្វាយខ្វល់ថាវាទៅណោទីណាវាទៅដល់ណាវាទៅដល់ណីប៉ុន្តែនៅពេលដែលខ្ញុំបានចូលជាសមាជិករបស់អេកូយុវតូតហើយខ្ញុំទទួលបានការហ្វឹកហាត់បរិញ្ញាបត្របន្ថែមពាក់ព័ន្ធជាមួយនឹងអាបញ្ហានៃការប្រើប្រាស់ផ្លាស្ទិករបស់ពួកយើងហ្នឹងបានខ្ញុំចាប់ដើមគិតថាតាមពិតទៅប្រើអាដបទឹកអញ្ចឹងវាខាតខ្លាំងមែនទែនទី1ខាតលុយហើយទី2ទៀតវាប៉ះពាល់ដល់បរិស្ថានពីព្រោះដបទឹកផ្លាស្ទិកមួយវាមានអាយុកាលរហូតដល់1000ឆ្នាំអីក៏មានដែរអញ្ចឹងទៅខ្ញុំគិតថាខ្ញុំចាប់ដើមផ្លាស់ប្ដូរខ្លួនឯងដោយការទិញដបទឹកដែលយើងអាច refill បានណាមានន័យថាដែលយើងអាចដាក់ទឹកបន្ថែមបានប្រើម្ដងហើយម្ដងទៀតបានបាទអាហ្នឹងជាអ្វីដែលខ្ញុំសកម្មភាពទី1ដែលខ្ញុំធ្វើចំពោះខ្លួនឯងហើយអ្វីដែលទី2ហ្នឹងគឺខ្ញុំចាប់ផ្ដើមធ្វើ project មានន័យថាខ្ញុំចាប់ផ្ដើមធ្វើយុទ្ធនាការផ្សេងដូចជាមកដល់ពេលឥឡូវហ្នឹងអ្វីដែលខ្ញុំកំពុងតែធ្វើហ្នឹងគឺខ្ញុំកំពុងតែធ្វើ plastic talk ខ្ញុំឲ្យឈ្មោះវាជា plastic talk វាជា project មួយដែលធ្វើការផ្ដល់ជាលក្ខណៈវគ្គបណ្ដុះបណ្ដាលក៏ដូចជាការនិយាយទៅកាន់ស្ថាប័ននានាដែលគេត្រូវការខ្ញុំឲ្យទៅធ្វើការនិយាយចំពោះបុគ្គលិករបស់គេដើម្បីផ្លាស់ប្ដូរអាយុប័ណ្ណរបស់ពួកគេក្នុងការប្រើប្រាស់ plastic ហ្នឹងឬមួយក៏ខ្ញុំអាចឬមួយក៏ខ្ញុំក៏អាចទៅនិយាយជាមួយនឹងខាងសាសាឡាតាមសកលវិទ្យាល័យឬក៏សាលាផ្សេងផ្សេងផងដែរបងបាទសម្រាប់គម្រោងទី2នេះតើបានជោគជ័យកម្រិតណាដែរសម្រាប់គម្រោងទី2ដែលខ្ញុំហៅថា plastic talk ហ្នឹងគឺបើតាមកន្លងមកគឺខ្ញុំធ្លាប់បានទៅនិយាយបានដូចជា4ស្ថាប័នហើយដែលមុនដំបូងគេហ្នឹងគឺខ្ញុំទៅនិយាយជាមួយនៅខាងសាលា Don Bosco University ដែលមានទីតាំងស្ថិតនៅក្នុងខេត្តបរសេនុខ្ញុំនិយាយជាមួយនឹងនិស្សិតឆ្នាំទី1និងឆ្នាំទី2នៅសាកលវិទ្យាល័យហ្នឹងពាក់ព័ន្ធជាមួយនឹងការផ្លាស់ប្ដូរអាយុប័ណ្ណខ្លួនឯងចំពោះការប្រើប្រាស់ផ្លាស្ទិកហើយបន្តមកទៀតខ្ញុំបានធ្វើជាសិក្ខាសាលាបែបលក្ខណៈសាធារណៈជាមួយនឹងខាង Plastic Free Cambodia ហើយនឹងខាង Impact Hub ដែលមានទីតាំងស្ថិតនៅ Impact Hub ផ្ទាល់ហ្មងខ្ញុំនិយាយពីដំណោះស្រាយទៅកាន់ការប្រើប្រាស់ Plastic លើចំណុះហើយបន្តមកទៀតហ្នឹងខ្ញុំក៏បាននិយាយជាមួយនឹងខាងអង្គការផ្សេងផ្សេងអង្គការកុមារកំព្រាផ្សេងផ្សេងផងដែរបងបាទដោយសារតែមានការចែកចំណែកទៅលើការតែតំជាមួយនឹងផលប៉ះពាល់នៃការប្រើប្រាស់ Plastic តើគម្រោងទាំងនេះទទួលបានការគាំទ្រពីដើម្បីដែលយើងចែកប្លែកទៅថាពួកគាត់យល់ព្រោះជាទទួលបានអ្វីដែលយើងចែកប្លែកគាត់មានការឆ្លើយតបបែបណានិងគាំទ្របែបណាដែរចំពោះអូខេចំពោះដែលតើគាត់គាំទ្រអ្វីដែលខ្ញុំកំពុងតែធ្វើប៉ុន្មានចំពោះអ្វីដែលខ្ញុំបានធ្វើហើយជាមួយនឹងពួកគាត់អីចឹងណាឧទាហរណ៍យកមកឧទាហរណ៍ជាក់ស្ដែងដូចជាខ្ញុំធ្លាប់បានទៅនិយាយជាមួយនឹងខាង Impact Hub ដែលជាលក្ខណៈអើសិក្ខាសាលាបែបលក្ខណៈសាធារណៈអញ្ចឹងណាហើយមានក្មេងៗដែលគាត់មកចូលរួមអញ្ចឹងណាហើយមានក្មេងដែលគាត់មកពី
khang ở vị trí này đôi chỉ thằng đi đập mùi đập pì chẳng á quạt mà trôi rôm chỉ mùi nằng ở càng vậy bao nhộng chẳng hay cầu pì ở nơi pì để tập tư vấn nơi pì về bị chập sịch hà sa là nó hay tập tư vấn ở miền khmer xây mà nè để quạt qua nhóm á hay quạt ba mà chụp nhóm á quạt vậy đẹp tha ở nơi pì để ở phụ mạ bọc quạt nâng nơi pì để quạt mang trôi rôm hay pì quạt tập tư sa là vẫn còn non khnhi phổ bùi khnhi nông thằng nằng tinh đọt tật nằm bầy refill tật nằng hay quạt nón nền giấy tha, ơi nón nền chụp phở plastic, dây plastic, acro a, vía bạc bò, dương phở vía tạm đo là tại vía, ai dụ vía làm mà bón chín năm bùn rồi ha, sập chín năm ấy, nón tại vía lì, nón tại vía bông bảy cái chiếm micro plastic tụt. Hay à vậy để bón miền nắng quạt nhôm một phèo nhôm với nhé, nhôm là sờ bài chất khăn mình tên, vì phù à nắng bờ sân chỉ nhôm giấy tới, nhôm ai gì bán tha vía ở sơn miền đồng lại sờ miệng đẹp được tây, phần tá vía miền đồng lại sờ miệng nhôm khăn mình tên, vì phù nhôm không răng opi là tập hiệp bao nhôm. Đảm bây, ông đã đợi tay tiết quạt dù tha hát ấy mang chỉ dương thời tờ ở miền cao vui và rộng trong buộc bánh hà plastic không có ai dương nâng. Vâng, đã tông chung mình được phò lục bạ với những từ lời cùng bà rô ní ông ấy đã chỉ bánh hà trong bóng được chỉ bánh hà đại ác cực hà vì nâng miền phò lục bạ đại khu này trọng bàn đã phô cùng bà rô ní kì một mọc. Vâng, ở trong buộc hờ cùng bà rô ní nhóm cặp phong tật phô hỏa ngày ní môn nông bàn đo đầm nạc ca nâng môn nông bàn đo thay nâng hỏa ngày nâng cứ nhóm anh chị bạn thấy nhóm đuôi chở đòn nhóm đuôi chở đòn khang mình tên nhóm trắng vừa nắng tận tai vì áp chụp chế hay nó về để vì áp chụp chế nhóm mèo làm thay nhóm chặt làm bạn đặc chật ấy chân tận tai sầm nang lo để nhóm miền mình để nơi chung bên khuôn bao nhóm để quạt chui chùm rồi nhóm quạt chui control nhóm khang mình tên quạt ơi cầm lạng chặt nhóm thấy quạt chui đặt đại nhóm vật to đầm là từ một tiền hay chồng pu học vậy để nhóm mới khơi tha vì chỉ phanh hà lời nắng cứ ở tim môi ở chỗ ở phanh hai chấm bóng đó cứ nhóm anh sơn miền tây và địa khục khoan sầm đẹp tật phơi ở những vật thể tiền trắng đó rồi xa tờ à vậy thì nhóm gặp phong tật phơi nó ngoài ngày nó cứ nhóm phơi chiều ở bộ cái lực nơi ăn ca phó hay nhóm mà phơi sẽ cam mà hiệp dụ với chôn ở smart trên nơi kháng khẻ phòng hay nhóm miền cầm rồ bọc rồ này phơi mùi tiền trắng nhóm anh vậy bán tha tây và địa bao nhóm có hiện ở clay tam lần đây bạn bạn miền ca lực chất tật đó dụ với chôn xây tiền ao chủ đúng cùng đồng tiền ngon nên hai quạt thường như mấy ai chạy tàu chỉ mình càng cắt mình thoi plastic ở trong pua ca lực tập chất nâng cứ ở chỉ tu tới nhóm tay để lực tập chất dù bịch chôn cả đôi chiếc bụng mà ở ưu tiên sao máy cứ bụng mà trong mình bọc ở trong mình khuôn bao nhóm dầu mỏng cứ lực tập chất là cả nặng bạc sao máy phèo quạt tha ở hai ấy bàn dương ở thờ phở plastic ở nâng hay tụ bây chỉ dương ở thờ vía cổ dương ở cổ vía ở miên pa pa po mà đó dương với nè ưu tiên sao máy đôi chiếc dương tự tình cô ca mà cặp còn môn khỏi dương cũng đặt can vi vô mà hộp từ đại nên dương chăm bài kia chỗ sáu bao mà thợ ấy mà sẽ dương ở thời ca sáu bao không à tầng ăn nó cứ chỉ ca lực tập chất bao nhiêu nhưng lực tập chất ở bộ quạt cặp bằng thói tí pí lực tập chất ở bộ quạt phạt đầu ấy giảm bạc rồi nấy hay những tí bay tiết cứ lực tập chất ở bộ quạt che bạc để sai chấm pu à ca để cái ao plastic dương free free do năng á bông vâng rồi chúng xong từ lọ từ căn thân đồ mới tiết ở đại xa tài cô cũng đã vậy giống đó là ta cứ tha chuẩn bị quá thằng viên sạc không khăn nào vậy khác tức đi chòm này cùng đồng đội đạo cùng đồng còn đi lại mà ở trong pua sạc không khăn hai đấy ban chỉ su tha hai đấy mà nhóm đội đam ở cùng đồng tặng ăn là đội sang thành nhóm mơ khơi tha ở bánh hà plastic chấm ở cái xe nó sầm mềm plastic nè sầm mềm plastic nó không mai dương nó dương bạch tầm mơ tới lư bạch tầm mơ tới khang khèo cái tê bạch tầm mơ lỡ rộp ấy và tái mơ mà không mai dương quỳnh khuyên thang sau đó tí ná còn miếng sầm mềm plastic đây hay số thang sầm mềm tầng ớt nó mau bị nà sầm mềm tầng ớt nó cứ mau bị dương tầng ớt nìa cứ mau cứ tranh bị dương tầng ớt nìa hay số thang ta sầm mềm tầng ớt nó phải để dương pra hết nó phải để dương bỏ cháo tao biết tao đó tí nà khèo cái lại chặt sầm mềm nó cái cái lại chặt sầm mềm tầng ớt nó cứ hô châu tức nông tức tức nông tật lệ cặp châu nông đầy hay tất tầng ớt nó cứ chỉ tất át để dương nhưng mà phờ phè hoài ngày hay đây tầng ớt nó cứ chỉ đây để dương thời ca đầm đo đầm bay ở bên miền chi về chi đôi chỉ đầm sợi đầm ở chỉ đầm hay số tháp bà sân trên sầm mềm tầng ớt nó biến bằng co ca bằng pull từ đó tất từ đó đây từ đó phải giả ca từ đó cho để dương đo tầng hai hoài ngày nó số tháp tai dương bạn ấy phờ phè và to tiệt hay mình mang tập quân nó ấy nó phê để dương ba sầm mềm châu nông tất nó á tray để nơi không tất nó của virus nợ cả để hay tray tầng ớt nó cứ vía mà xì cả sầm nó plastic tầng ớt nó hay trai tầng ớt nó cứ trơ ban dương vô một body phụ chẳng mấy này thay dương phở hái cứ ở nó virus mà châu mà không khuôn dương bình
đời xa tầm mù là hai tầng ớt nắng đời xa thì nhóm khơi vì mù là hai tầng ớt nắng ấy ban thì nhóm chặt vào đào miền cầm được thay ta nhóm khuôn ấy và to vì nhóm pha vào đâu ấy giả bắt bắt khuôn ấy chấm pu à cà ra pha vào sự chẳng hái ta nhóm ai chặt phơ ấy ban lơ vì nắng to tiệt chẳng ở vậy thì nhóm phơ bán cứ nhóm chặt vào đào phơ tới lơ cầm rộng mùi nắng bà bông bà chỉ trong cõi chỉ liên về vật hại rồi chỉ cả bò rồi còn vì điều đó chôn là tây tiết tới lơ cầm rộng vậy bà chỉ trong cõi ở vậy để nhóm trong ao nhẹ tầng ọc nia phơ nắng cứ chỉ được sầm mạnh mùi sông ao nhẹ tầng ọc nia và to bị cá prau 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 ấy cả đảo ấy mình mang tập plastic mùi dùng tới dây sầm đá tới lơ sầm mềm nó bây giờ vẫn phở phè vì hai sông bao trào được nông thôn sầm rạm cũng bao trào vì tam phơi vì vì việc cá hay ở vậy đây chỉ tí pi nắng mà sân chỉ ai cắt mình thôi cà prapra plastic nắng tam lại ai phơi bàn ưu tiên họ sầm mảnh đôi chỉ và sân chỉ ai dùng ai tinh cả động tất môi đậm bẫy đặt tất tam khuôn khuôn ai hay môi tiết nó bây để kê nó bây để này lụa quạt hot thong plastic áo hay dương ở thời ca vì gì chứ những ai bạn để sai qua tới thằng ông con chờn y nhưng mà thời ca thì rưu môi cổ ông con chờn y ở ai nhưng ai can khuôn này bàn à thằng ông nắng là bỏ tích tuổi nắng cứ dương ai chui cứ dương ai phơi bàn hay rung liệt phơi đậm bẫy bằng cao tới chia sau một tập hợp ai mua để dùng ăn chui từ lớp bạc than dùng bàn. Ở phần trên chỉ đi để bàn trong này về bắt đầu bắt thông tin đầu số video được nâng lên tí dù bị chôn một trăm sáu mươi đà để chạy lại một tí cả prapra thùng plastic cả một khối được chỉ cả chui từ đó bạc than được không thể cầm chỉ dùng này. Sau một con chỉ đi dùng để lấy bàn. Sau một con vòng bàn. អគុណភិរាដែលបានរៀបចំជូននៅនាទីយុវជនប្រចាំសប្តាហ៍ដែលនិយាយអំពីប្រៃសឹងជាលីលើកឡើងថាយើងទាំងអស់គ្នាមិនគួរមើលរំលងពីផលប៉ះពាល់សំណល់ថង់ផ្លាស្ទិកនៅកម្ពុជា